របស់ហាន់ពីបាទជង្គង់ឆ្វេងរបស់ហាន់ពីណែជង្គង់របស់ហាន់ពីជាបន្តទៀតបាទលោកអញ្ញាកដាលលោកគ្រូឡៅស៊ីណាតចាប់បាយបោះជង្គង់ស្ដាំបាទជាមួយនឹងជង្គង់ដ៏ល្អវត្តមានគណៈធិបតីបាទលោកឧបត្ថម្ភបន្ថែមជូនដល់កីឡាករហាន់ពីថាវិការ50ម៉ឺនរៀលអូយហើយបាទអរគុណទៅដល់លោកគ្រូពេទ្យដែលជួយសង្គ្រោះបឋមហាន់ពីគឺมันមានបញ្ហាណាមួយនេះអូយបាទចូលជាមួយនឹងគេហៅថាបាទកែងសក់បកស្លាបាទការប្រើក្បាច់បែបនេះគឺវិលមកជុំបាទ180ដឺក្រេបែបនេះគឺធ្ងន់ណាស់អូយបាទចូលកែងនេះពេញតែម្ដងបាទការចូលក្បាច់បែបនេះគឺកម្រនឹងអាចទប់ជាប់ណាស់បាទព្រោះថាកម្លាំងមកទាំងប្រមាណគឺប្រមូលមកចុងកែងដៃទាំងអស់បាទវិលមកជុំបាទបាទអរគុណច្រើនបាទរូបភាពជាយឺតក៏បានបង្ហាញជូនបាទសារឡើងវិញបាទពីក្រមការងារបច្ចេកទេសបាទបង្ហាញជូនបាទជាមួយនឹងការប្រើក្បាច់ ជាបន្តទៅពីពេជ្រសម្បត្តិសងឆ្វេងវិញពីម៉ូម៉ូដេម៉ាឡេបាទមកវាឆ្វេងម្ដាយចូលពេញដូចគ្នាពីដេម៉ាឡេបុកក្នុងកែងឆ្វេងពីម៉ូម៉ូតែចូលលុកឆ្វេងអូយ៉ាក្បាច់នេះហើយដែលធ្វើឲ្យហាន់ពីបាទគឺផ្លត់នៅក្នុងទឹកទី2ចង់ប្រើប្រាស់មកលើពេជ្រសម្បត្តិជាបន្តទៀតបាទប៉ុន្តែសម្បត្តិដឹងមុនទល់ដៃបោះកែងបាទទេបាទស្ដាំជាបន្តទៀតចាក់ជង្គង់កាត់ជង្គង់កាត់ខ្លីបាទពីម៉ូម៉ូវាយពោះទឹកជាបន្តទៀតពីសម្បត្តិបាទធាក់ឆ្វេងពីម៉ូម៉ូបាទណាលុតពុះកែងតែម្ដងចូលវាយកែងម្ដងលុតពុះតែម្ដងបាទកូនដៃឆ្វេងបាទវាចូលពេញដូចគ្នាបាទជង្គង់ឆ្វេងបាទពីម៉ូម៉ូអត់តឆ្វេងពីម៉ូម៉ូដេម៉ាឡេដើរចូលជាបន្តទៀតបាទអលុកស្ដាំមកដៃពីពេជ្រសម្បត្តិដើរចូលទោតដៃស្ដាំពុទឹកពេជ្រសម្បត្តិចាក់ជង្គង់មកវិញដូចគ្នាពីដេម៉ាឡេលោកឆ្វេងវាស្ដាំពុទឹកពីពេជ្រសម្បត្តិអូយបាទមកឆាកកន្លែងខ្លួនបាទពីម៉ូម៉ូចូលសន្ធាប់ជាបន្តទៀតបាទចាប់គ្រាចាប់គ្រាជើងអូបាទប្រហែលមិនបានទេម៉ូម៉ូហាក់ដូចជាបានត្រៀមខ្លួនបាទយ៉ាងល្អដើម្បីជួបពេជ្រសម្បត្តិមិនមែនត្រឹមតែដណ្ដើមខ្សែក្រវ៉ាត់ទេបាទគឺដណ្ដើមកេរឈ្មោះបាទណែបាត់កែងសាន់ទៅវិញដូចគ្នាពីពេជ្រសម្បត្តិបុកក្នុងកែងឆ្វេងពីម៉ូម៉ូអរុញចេញពីម៉ូម៉ូបន្តដើរចូលតូនដៃបាត់កែងឆ្វេងជាបន្តទៀតពីម៉ូម៉ូបន្តទៅតាមបាត់កែងសាន់ទៅវិញដូចគ្នាពីពេជ្រសម្បត្តិបាទណែចាក់ជង្គង់ឆ្វេងពីម៉ូម៉ូបាទលោកឆ្វេងមកដៃពីពេជ្រសម្បត្តិបាទសម្បត្តិក៏ចំហមមម៉ូម៉ូក៏ចំហរឹងចាក់ជង្គង់ស្ដាំអូយអញ្ញាក្រាបប្រាប់ម៉ូម៉ូតាហាមបែកខ្នងបន្តដល់ចូលអតូនដៃវៃបាត់កែងស្ដាំជាបន្តទៀតពីពេជ្រសម្បត្តិសងមួយជង្គង់វិញពីម៉ូម៉ូវិញដល់ត្រង់ស្ដាំពីពេជ្រសម្បត្តិតុនឆ្វេងជាបន្តទៀតពីម៉ូម៉ូបុកក្នុងកែងឆ្វេងជាបន្តទៀតពីម៉ូម៉ូបន្តដល់ចូលបត់កែងស្ដាំពីម៉ូម៉ូបាទបន្តដាក់សម្ពាធដូចគ្នាមានទៅមានមកបាត់កែងស្ដាំពីពេជ្រសម្បត្តិបាទទាត់ឆ្វេងមួយវិញពីម៉ូម៉ូបាត់កែងឆ្វេងពីពេជ្រសម្បត្តិបាទអាយ៉ាប្រឹងប្រឹងប្រឹងកន្លែងខ្លួនបាទណែអេសេងដៃឈាមពីម៉ូម៉ូបាទលត់បាត់កែងស្ដាំពីពេជ្រសម្បត្តិបាទមុនឲ្យស្ដាំពីពេជ្រសម្បត្តិចាប់គ្រាជាបន្តទៀតអញ្ញាកដាចាប់ខលអូបាទចង់អស់ជំហរចង់អស់ជំហរបាទយ៉ាងណាអញ្ញាកដាបាទជួយសម្រួលបាទអទាញមកកដាសង្វេនដើម្បីធ្វើការប្រកួតជាបន្តទៀតបាទប្រាប់សិនទៅប្រាប់ថាបុកបន្តដល់ចូលលោកវាយស្ដាំជាបន្តទៀតបាទកាត់ជង្គង់ស្ដាំមកវិញពីម៉ូម៉ូជុតយឺដល់ចូលជាបន្តទៀតពីពេជ្រសម្បត្តិលោកឆ្វេងឆក់បានមួយដៃស្ដាំពីម៉ូម៉ូធាក់ចេញបន្តិចពីម៉ូម៉ូសម្បត្តិបន្តដល់ចូលប្រឹងអាយ៉ាប្រឹងខ្វាច់ស្នៀតពិសេសអសម្បត្តិដល់មុនលោតវាយស្ដាំគេចផុតបាទ នេះអូយបាញ់បាញ់ស្នៀតដែលម៉ូម៉ូផ្ដួលហាន់ពីរថ្ងៃនេះម៉ូម៉ូយកមកប្រើជាមួយនឹងពេជ្រសម្បត្តិទៀតបាទហើយសម្បត្តិដូចជាមានស្នាមបែកបន្តិចហ្នឹងណាអូបាទកែងរបស់ម៉ូម៉ូស្នៀតដែលធ្លាប់ធ្វើឲ្យហាន់ពីរសន្លប់នៅក្នុងទឹកទី2មកទស្សនារូបភាព slow motion នេះដើរចូលលោកឆ្វេងណាកែងបកសស្លាប់បាទហក់ពុះកែងស្ដាំទៅវិញរបស់សម្បត្តិបាទដួលទៅទាំងពីរទៅបន្តទៀតញាក់មួយដៃស្ដាំរបស់សម្បត្តិប្រើចូលណែកែងបកសស្លាប់កន្លែងនេះរបស់ម៉ូម៉ូបាទមុតណាស់កន្លែងនេះបាទទៅបន្តទៀតកែងបត់មួយទៀតប៉ុន្តែអត់ចំអត់ចំដើរចូលជាបន្តបាទឲ្យសេចដាច់ឈៀងមួយរបស់ម៉ូម៉ូហក់បត់មកកែងស្ដាំសងទៅវិញពីពេជ្រសម្បត្តិ អ្នកទឹកចេញក្រៅ second out.